OK ជម្រាបសួរពុកម៉ែពុកមីងសូមស្វាគមន៍ពី Channel វណ្ណានារីក៏ដូចជា Page មើលរិស័យឆ្នាំទាំង12យើងចូលមកធ្វើការ pick a card timeless ទៀតហើយគឺមិនកំណត់ចំនួនដងនិងកំណត់ចំនួនពេលវេលាក្នុងការមើលនោះទេពេលណាក៏បានដែរ OK ឥឡូវស្ថានភាពដែលពេលនេះចំពោះយើងម្នាក់ម្នាក់តើបែបម៉េចខ្ញុំមើលជារួមតែម្ដងមិនថាសំដៅទៅលើស្នេហាឬយ៉ាងម៉េចទេគឺមើលទាំងអស់ទាំងស្ថានភាពទូទៅរបស់យើងជាការងារមុខរបររកស៊ីហ្នឹងណាហ្នឹងហើយលុយកាក់របស់យើងនឹងបែបម៉េចអីបែបម៉ាចាព្រមទាំងស្នេហាផងដែរអញ្ចឹងគឺមាន3ក្រុមជាទូទៅតែម្ដងគឺខ្ញុំដោះតែ3ក្រុមទេចាអញ្ចឹងស្មឹងស្មាត់ចិត្ត1ទៅ2វិនាទីមុនធ្វើការជ្រើសរើសក្រុមណាជាក្រុមរបស់យើងចាហើយសូមបងប្អូនជួយ share ម្នាក់មួយផងណាជួយឲ្យកម្លាំងចិត្តឲ្យអ្នកគ្រូបន្តការធ្វើវីដេអូថ្មីថ្មីទៀតដោយសារតែអ្នកគ្រូឆ្លៀតទេការធ្វើវីដេអូមួយមួយនោះពីព្រោះថាក្នុងមួយថ្ងៃមួយថ្ងៃរវល់ក្នុងការទុះទាយផ្ទាល់ណាដែលបងប្អូនគាត់តំណាក់តំណង chat តាម Telegram មើលទុះទាយចឹងហើយមានតែពេលយប់ទេជួនកាលដល់ម៉ោង9ម៉ោង10ទៀតផងអ្នកគ្រូឆ្លៀតធ្វើណាចាអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកពេញចិត្តចូលចិត្តការធ្វើវីដេអូរបស់អ្នកគ្រូគឺជួយ like ជួយ share អ្នកគ្រូម្នាក់មួយផងចាទាំងនៅក្នុង channel ក៏ដូចជា page OK វិញទៀតអ្នកគ្រូក៏ទទួលមើលទូទីផ្ទាល់ចាតាមរយៈ Telegram ហើយលេខទូរស័ព្ទអ្នកគ្រូគឺមានតែមួយខ្សែគត់គឺ093 99 7គុត04តាម Messenger ក៏បានដែរចាគឺមើលនៅក្នុងស្រុកនិងក្រៅស្រុកចានៅពេលនេះតោះចូល1 2 3 OK ឥឡូវយើងចូលមកដល់ក្រុមទី1ហើយហើយការដោះនោះគឺមាន Oracle ព្រមទាំង Tarot ហើយក្នុងហ្នឹងគឺខ្ញុំដោះអំពីសំពងខ្មែរតារានិករដែលជាប់ពាក់ព័ន្ធក្រុមនីមួយនីមួយដូចគ្នាអញ្ចឹងនៅក្នុងនេះគឺមានតារាស្កប់ចូលមកដែរតារានិករចាតារានិករស្កប់ចូលមានភាពភ្លើង Leo ក្នុងពេលនេះយើងអាចនឹងជាប់ជាប់ពាក់ព័ន្ធណាយើងថាជាប់ពាក់ព័ន្ធអញ្ចឹងហ្មងអាចជាប់ពាក់ព័ន្ធជាមួយនឹងផ្កាពណ៌ផ្កាឈូកឬក៏ជាពណ៌ color ណាពណ៌ផ្កាឈូកពណ៌ក្រហមឬក៏យើងញ៉ាំឪលឹកណាញ៉ាំលឹកញឹកញាប់អីក្នុងពេលហ្នឹងអីចឹងទៅតិចទៀតអីចឹងទៅព្រោះនៅពេលដែលខ្ញុំមើលនេះគឺស្ថានភាពនៅពេលនេះរបស់អ្នកបែបម៉េចបែបម៉េចណាតេស្តមើលទៅថាតើវាពិតជាយើងចឹងមែនអត់ moving moving មានរូបបេះដូងទេណាណាយើងដូចជាទៅកន្លែងណាដែលយើងពេញចិត្តយើងចូលចិត្តយើងអីចឹងទៅមិនថាតែជាផ្ទះទេណាតែរូបនេះគឺពិតជារូបផ្ទះ third eye clarity អានេះគឺជា oracle អត់តន់អស់ទេស្លឹកបៀយើងមាន clarity គឺភាពច្បាស់លាស់ឬក៏ third eye មានន័យថាយើងដូចជា មានភ្នែក3អញ្ចឹងណាតែមិនមែនភ្នែកមែនតែននោះ3ទេណាមានន័យថាយើងមានអ្នកតាមថែឬក៏អាចថាយើងដឹងញៀនយើងមានញៀនយើងអាចដឹងពីអារម្មណ៍អ្នកដទៃយ៉ាងឆាប់រហ័សមិនថាគេនឹងចេតនាបែបមកចំពោះយើងទេអាបែបចឹងណាភ្នែកដែលអាចនឹងមើលដឹងពីអារម្មណ៍អ្នកដទៃនឹងតាក់ទងជាមួយនឹងពាក្យថា avoidance avoidance ហ្នឹងគឺការជៀសវាងឬក៏ការកិច្ចយើងចង់ជៀសទៅលើឧបសគ្គព្រោះរូបភាពនេះគឺមានន័យថាម្នាក់ស្រីហ្នឹងគាត់ដូចជាមុខសិតតែទប់ទ្រប់អញ្ចឹងអញ្ចឹងយើងអាចនឹងមានអារម្មណ៍បែបចង់ជៀសឆ្ងាយពីមនុស្សជុំវិញឬក៏ធម៌ពលមិនល្អធម៌ធម៌ពលតបប្រមល់អញ្ចឹងណាបែបអញ្ចឹងហើយពាក្យ stalemate ទៀតអ្នកតាមថែមានអីចឹងទៅ clarity គឺភាពច្បាស់លាស់គឺយើងជាមនុស្សដែលត្រូវការភាពច្បាស់លាស់ពីមនុស្សជុំវិញខ្លួនក៏ដូចជាមនុស្សដែលមានភាពច្បាស់លាស់ទៅអ្នកដទៃអាបែបអញ្ចឹងណាសដឹងសខ្មៅដឹងខ្មៅចា avoidance គឺជាការជៀសវាងហើយនឹងនឹងពាក្យថា stalemate stalemate ហ្នឹងគឺការជាប់គាំងមានន័យថាយើងអាចនឹង trap អាចជាប់អីគេជាប់កាំងជាប់អន្ទាក់ជាប់អីចឹងស្មុកស្មាញចង់និយាយចឹងក្នុងស្ថានភាពឥឡូវហ្នឹងយើងកំពុងតែអើយរត់តែរត់តែជិះរត់តែសុកចង់និយាយចឹងពេលរឿងមើលមានឧបសគ្គពេលមានអីចឹងគឺយើងសូមឲ្យវាបវាជិះឆ្ងាយចេញពីយើងចឹងណាព្រោះយើងឥឡូវកំពុងតែស្ទះការងារទាំងឡាយចឹងទៅវាស្មុគស្មាញអីចឹងទៅអាបែបចឹងមានពាក្យថា deception ការបោកបញ្ឆោតហើយមានពាក្យថា temptation ហ្នឹងគឺការលួងលោមមានពាក្យបោកបញ្ឆោតផងមានពាក្យលួងលោមផងអញ្ចឹងនៅក្នុងពេលនេះអឺយើងត្រូវប្រយ័ត្នដែរពាក្យថា third eye ទី1ខ្ញុំចង់ប្រាប់ថាយើងមានញៀនក្នុងយើងអាចមើលដឹងក៏ពិតមែន ប៉ុន្តែក៏អាចនិយាយមួយទៀតថាអ្នកដែលក្រុមទី1ទស្សនានេះហើយជ្រើសរើសក្រុមហ្នឹងគឺអាចនឹងយើងមានភាពឆុងអញ្ចឹងណាភាពឆុងជាសំពងឆុងអញ្ចឹងទៅឧទាហរណ៍ថាឆ្នាំដែលឆុងក្នុងឆ្នាំ2025មានប្រមាណគឺអាចមាននៅក្នុងនឹងដែរអញ្ចឹងណាហ្នឹងហើយខ្ញុំបាច់និយាយប្រាប់ខ្ញុំបាច់រៀបរាប់ច្រើនទេគ្រាន់តែដឹងថាមានធម៌ពលឆ្នាំដែលឆុងនៅក្នុងនឹងអញ្ចឹងយើងត្រូវប្រយ័ត្នភាពស្ទះភាពបោកបញ្ឆោតភាពលួងលួងលោមមនុស្សនៅជុំវិញខ្លួនព្រោះម្នាក់នេះគឺគាត់កលេចមកមើលយើងគឺហាក់បីដូចជាចង់បានអ្វីមួយពីយើងណាចង់លេងសើចជាមួយយើងអានេះថាលួងលោមបោកបញ្ឆោតយើងណាអញ្ចឹងយើងក៏ត្រូវតែប្រយ័ត្នក្នុងស្ថានភាពពេលនេះហើយមានភាពជាប់ស្ទះមានភាពជាវៀងតែមិនមែនថាយើងមិនអាចគេចផុតពីរឿងទាំងអស់ហ្នឹងទេណាគឺយើងមានញៀនដឹងទៅហើយគ្រាន់តែថាយើងអាចនឹងជួបរឿងទាំងអស់ហ្នឹងនេះគឺតាក់ទងទៅនឹងពាក្យថា moving ពាក្យថា moving ហ្នឹងការផ្លាស់ប្ដូរលំនៅឋានការផ្លាស់ទីជាមួយដៃគូខ្ញុំឃើញថាអញ្ចេះក្រុមទី1ណាដូចជាមានការផ្លាស់ប្ដូរអ្នកខ្លះគឺផ្លាស់ប្ដូរទីលំនៅយ៉ាងហ្មងតែថា moving with your partner មានន័យថាយើងអាចមានស្នេហាហើយហ្នឹងហើយតិចទៀតណាអឺឬក៏កំពុងតែមានហ្នឹងហើយហើយយើងក៏ផ្លាស់ប្ដូរទីលំនៅទៅជាមួយនឹងដៃគូរបស់យើងអីចឹងទៅអាបែបអញ្ចឹងណាតែមិនមែនថាទាំងអស់ទេគ្រាន់តែមានពាក្យថា moving គឺមានការផ្លាស់ប្ដូរមានការបំលាស់ទីអាហ្នឹងបែបអញ្ចឹងណាមិនថាយើងបំលាស់ទីពីផ្ទះទៅណាមកណីទេពីផ្ទះទៅផ្ទះផ្សេងទេអាចថាជាការិយាល័យឬក៏បំលាស់ទីពីកន្លែងការងារអីចឹងណាអាបែបអញ្ចឹងផ្លាស់ទីទូនាទីអញ្ចឹងណាអាបែបអញ្ចឹងវាផ្សេងផ្សេងគ្នាទៅតាមបុគ្គលទេមានស្ថានភាពថាបំលាស់ទីហ្នឹងហើយហើយអ្នកមួយចំនួនឧទាហរណ៍ថាការហើយខ្ញុំនិយាយជាទូទៅណាអ្នកការហើយគឺអាចទៅនៅជាមួយនឹងផ្ទះដៃគូរបស់យើងអញ្ចឹងទៅអាហ្នឹងក៏មានដែរអាហ្នឹងតែវាមិនទាំងអស់ទេណាខ្ញុំចង់មើលថាតើស្ថានភាពពេលនេះក្រុមរបស់យើងគឺមានអីគេមួយវិញទៀតវាមានតាក់ទងនឹងពាក្យថាចម្រាញ់ចម្រាញ់មានន័យថាយើងអាចនឹងញ៉ាំទឹកដែលតាក់ទងនឹងការចម្រាញ់ចេញមកទឹកណាជាផ្លែឈើឧទាហរណ៍ឬក៏ជាអីមួយដែលយើងចង់ចម្រាញ់វាចេញមកយកមកយកមកផឹកអញ្ចឹងណាចង់និយាយអញ្ចឹងឧទាហរណ៍ថាអីទឹកអំពៅណាឬក៏ជាប្រភេទមើមអីមួយដែលយើងចម្រាញ់ក្នុងម៉ាស៊ីនហើយយើងយកទឹកនឹងយកមកញ៉ាំក្នុងកន្លងពេលហ្នឹងយើងអាចនឹងជួបឬក៏ទឹកក្លុកចឹងតែម្ដងហើយចូលមកដល់រលឹកដឹងស្រាប់ដូចខ្ញុំនិយាយអញ្ចឹងយើងអាចនឹងប៉ះជាមួយនឹងការញ៉ាំរលឹកអីចឹងទៅហើយមានធាតុភ្លើងក្នុងហ្នឹងជាលីយ៉ូតែធាតុទឹកគឺជាស្កប់ចូលអញ្ចឹងណាហើយក៏មានពាក្យថាការមានកូនដែរអញ្ចឹងអាចនឹងក្រុមទី1នៅក្នុងពេលនេះយើងអាចនឹងមានគ្រួសារហើយដែលចូលទស្សនាទី1ទី2យើងអាចនឹងមានបុត្រចង់និយាយថាយើងអាចមានបុត្រអញ្ចឹងបានមានការផ្លាស់ប្ដូរណាយើងអាចមានបង្កើនសមាជិកថ្មីក្នុងផ្ទះដូចគ្នាអាបែបអញ្ចឹងព្រោះមានរូបផ្ទះហើយមានរូបបេះដូងអាម៉េចវិញឬក៏អាចនឹងអ្នក single មានស្នេហាជាដើមណាអានឹងខ្ញុំបន្ថែមណាព្រោះខ្ញុំតិចទៀតមើលតាក់តងលុយកាក់ការងារស្នេហារបស់យើងតែម្ដងឲ្យវាតលាញបន្តិចខ្ញុំនឹងមើលមើលខ្ញុំយក tarot នេះក្រុមទី1យកមកប្រើខ្លះទៅព្រោះ tarot ខ្លះតែញមកគឺទុកតាំងអត់សូវបានប្រើវាច្រើននោះខ្ញុំស្រឡាញ់ order មកគឺសប្បាយចិត្តអស់អីអស់ទៅឲ្យតែបានថ្មីOK ខ្ញុំដុតទៀនបន្ថែមសិនអស់បាត់ហើយហើយណាមួយខ្ញុំខ្លាចអ្នកទាំងអស់គ្នាទស្សនាទៅ tarot ដែរដែរអញ្ចឹងទៅវាឆាប់សាំអញ្ចឹងណាអញ្ចឹងយើងចង់បានរូបភាពថ្មីថ្មីម៉ូដថ្មីថ្មីដែរអញ្ចឹងណាOK តោះទៅទៀតអញ្ចឹងតាក់ទងនឹងលុយកាក់មុនលុយកាក់ការងារមុខរបរយើងហើយបានតាក់ទងស្នេហាតើក្រុមទី1លុយកាក់បែបម៉េចនៅក្នុងពេលនេះស្ថានភាពពេលនេះអាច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 ាអីថងចង់កឡាប់កាប់ផ្ងាណាអីចូលមកច្រើនម៉េចឥឡូវគួរយកអត់បើលុយកាក់ហ្នឹងវាលោតមកអញ្ចឹងដែរយើងក៏មើលតាមនឹងទៅហ្នឹងហើយយើងយកតាមនឹងទៅណាអឺចឹងប្រហែលជាមានហេតុផលផ្សេងផ្សេងគ្នាមើលទៅចា strength បានអត់ខប់តាក់តងនឹង lover អីសួរលុយចេញស្នេហាអាមិនចេះនេះអីក៏ឲ្យខ្ញុំមើលពីលុយកាក់ការងារស្នេហានឹងចូលមកហ្មងមកចេញ3នឹងចឹងហ្មងអញ្ចឹងអញ្ចឹងអញ្ចឹងខ្ញុំបញ្ជាក់ភាសាទៀតមាន lover ចូលមកដែរចាមិនថាភេទណាណាខ្ញុំមើលទាំងអស់នៅក្នុងនោះទូទៅភេទប្រុសភេទស្រីភេទទី3អាយុ18ឆ្នាំឡើងទៅមានមានពុះហ៎ មិនស្រួលយើងអាចយកសក់ពេញពោះថាបាន OK ហើយការងាររបស់យើងគឺល្អទេអត់អីទេ seven of cup ណា seven of cup ចូលមកដែរមានលំហូរមានដូចថាចលនាណាដូចត្រីហែលអញ្ចឹងបែបអញ្ចឹងចាអញ្ចឹងវា70%ដែរបើគិតពីការងារយើងអាចល្អប្រសើរមានលំនឹងណាចង់អញ្ចឹងអូលុយកាក់មិនវិញចេញ strength ចេញខ្លាចេញអីមកហ្នឹងណាអាមិនវិញបែងចែកមួយមួយមើលមើលតាម style របស់ខ្ញុំចាលុយកាក់នៅពេលនេះណែ six of swords six of swords មានន័យថាអ្នកមួយចំនួនណាណារកចិត្តអត់អត់រកបានទេរកចិត្តផ្ទះរកលុយអត់បានទេតឆ្ងាយពីផ្ទះបន្តិចអាចឆ្លងខេត្តឆ្លងក្រុងឆ្លងប្រទេសអីចឹងណាហ្នឹងហើយព្រោះ six of swords គឺការចាក់ចេញការបំលាស់ទីមិញណាអាហ្នឹងមកអ្នកមានការងារធ្វើណាអឺខ្ញុំភ្លេចប្រាប់ទៅបើអ្នកមិនទាន់មានការងារធ្វើមិនវិញទៅខ្ញុំអត់ទាន់បានមើលផងចាចេញទៅ devil មកដូចខ្ញុំនិយាយចឹងត្រូវប្រយ័ត្នជាមួយនឹងការបោកបញ្ឆោតលងលងលូមព្រោះកន្លែងការងារគឺយើងអាចនឹងប៉ះជាមួយនឹងមនុស្សដែលក្លេចក្លុចនិយាយចឹងហ្មងតាមិនទៀតកន្លែងការងាររបស់យើងចេញ king មកពីរដងដែរដូចខ្ញុំនិយាយចឹងយ៉ាចេញមើលច្រើនម៉េចអីចេញ king មកពីរដងទៀតបើឈុលណាយកហើយក៏យកទាំងអស់បដ ாய் ទៅហ្នឹងហើយកុំចូលមួយខ្ញុំយកឲ្យខ្ទេចអីបកស្រាយទៅតាមហ្នឹងតែបែកពពុះមាត់តងទៅនឹងលុយកាក់ហ្នឹងមានន័យថាយើងនេះបានណាយើងត្រូវថាគ្រប់គ្រងឲ្យបានល្អណាដូចយើងគ្រប់គ្រងខ្លាតោអញ្ចឹងសត្វដែលវាមានអំណាចហើយយើងអាចថើបវាបានមានន័យថាយើងនឹងស្វិតស្វាញចិញ្ចឹមវាថែវាចិញ្ចឹមឲ្យបានដិតដល់តាំងពីទូចពីអីចឹងមកហ្នឹងហើយខំសំខំអឺគេហៅថារតិចក៏សំរច្រើនបានច្រើនមកក៏សំអាហ្នឹងបែបអញ្ចឹងចាគឺយើងស្វិតស្វាញជាមួយនឹងលុយកាក់ក្នុងកំឡុងពេលហ្នឹងស្វិតស្វាញយកទុកយកមើលថែវាអញ្ចឹងណាហ៊ានចាយមានអីអញ្ចឹងណាហ្នឹងហើយដោយសារគិតថារទៅពីបបាហ្នឹងហើយអញ្ចឹងយើងមិនសូវហ៊ានចាយអាបែបអញ្ចឹងក្នុងករណីលុយកាក់ទាំងឡាយទាំងពួងហ្នឹងមានអ្នកមិនល្អមកជ្រៀតជ្រែកយើងអីអីយើងពីមុនមកអីចេះចោះណាអញ្ចឹងយើងដល់ពេលដែលត្រូវតែរកវិធានការចាត់ចែងហើយចាត់ការហើយត្រួតពិនិត្យត្រួតត្រាឧទាហរណ៍គេជពាក់លុយខ្ញុំអញ្ចឹងអ្នកឯងគ្មានលបោទៀតទេអ្នកឯងខ្ញុំមិនទុកទៀតទេស្ងាត់អីស្រួលចឹងទេហ្នឹងហើយយ៉ាងនិយាយចឹងណាអ្នកមួយចំនួនគឺចាប់ផ្ដើមនឹងរកវិធានការដោះស្រាយនឹងឯងចាហើយបើមិនចឹងទេបើអញ្ចឹងទេនោះបើក្នុងករណីគេមិនទាន់ខ្ចីយើងទេណាក្នុងកន្លងពេលនេះកុំឲ្យអ្នកណាខ្ចីណាតែខ្ចីទៅវាទុំចឹងមិនទៀតចេញ King of Cup ចេញ King of Swords ទៀតមានន័យថាយើងនឹងចាត់ចែងគ្រប់គ្រងតែក៏យើងក៏ចិត្តបានដែរពេលខ្លះក៏យើងចិត្តបានដែរចិត្តបានហ្នឹងវារមែងតែណែជួបតែមនុស្សវាមិនស្មោះវាមិនល្អជាមួយយើងឥតខ្ចោះអញ្ចឹងវាថាគេហៅថាដូចជួយមនុស្សឲ្យមិនបានបនមិនបានគុណគុណអញ្ចឹងណាចង់អញ្ចឹងអាពេលហ្នឹងគឺវាអញ្ចឹងឯងដូចជួយមនុស្សខុសអញ្ចឹងអាបែបអញ្ចឹងជួយជួយមនុស្សខូចក្នុងពេលនេះហើយចេញ four of cup ទៀតគឺមានការសំចៃហ្នឹងហើយណាតែអ្នកអ្នកដតីខ្ញុំនិយាយចេះមកអ្នកដតីភ្នែកអ្នកដតីហ្នឹងមើលមកថាយើងហ្នឹងគឺជាមនុស្សដែលមិនខ្វះលុយទេអាចចេះចាត់ចែងលុយកាក់មុខរបរការងារឬក៏លុយកាក់នឹងជាជាពិសេសព្រោះយើងជាមនុស្សដែលមើលខ្លាបានហើយចិញ្ចឹមខ្លាបានហើយអញ្ចឹងគេគិតថាយើងអស់ចាហើយតែជាក់ស្ដែងការពិតហ្នឹងណាគឺយើងមានតែ4កាក់ហ្នឹងមិនថាយើងនឹងវាអត់ទេតែគ្រាន់តែអ្នកខ្លះណាកបទិញនេះទិញនោះវាចិត្តតែកបអញ្ចឹងណាបែបអញ្ចឹងឬក៏ត្រូវចំណាយនេះចំណាយនោះកម្ចីអីចឹងទៅអាបែបអញ្ចឹងដើម្បីរកស៊ីធ្វើការយើងចឹងរៀងរៀងខ្លួនក្រុមទី1អញ្ចឹងហើយគឺឥឡូវហ្នឹងមានតែ4កាក់ដើម្បីចាយវាអញ្ចឹងសំអញ្ចឹងទៅមើលថែទាំវាអញ្ចឹងទៅគ្រប់គ្រងវាមិនមែនចិត្តតែទិញទិញណាចង់និយាយអញ្ចឹងណាOK ចប់សេចក្តីលុយមួយចូលមកដល់មុខរបរការងារអីខ្ញុំមើលសិនតែមុខរបរការងារសម្រាប់អ្នកមានការងារធ្វើគឺល្អហើយចុះអ្នកមិនទាន់មានការងារធ្វើគិតម៉េចណាកុំឲ្យអយុត្តិធម៌ចំពោះអ្នកអត់ទាន់មានការងារធ្វើអត់មើលគ្នាសោះណាខ្ញុំមិនដែរមើលមែននោះឥឡូវម្ដងនេះយើងមើលទៅមើលថាតើគាត់អាចនឹងមានការងារធ្វើនៅក្នុងពេលនេះទេចាឆាតអេណៃសអខាប់ប៉ុណ្ណេះហើយគឺរកបានណាគឺរកឃើញនេះរកឃើញចង់និយាយថាយើងនឹងមានការងារធ្វើហើយបើសិនបើយើងមិនទាន់មានការងារធ្វើក្រុមទី1ណា ចាហើយសូមឲ្យដូចមាត់ខ្ញុំចោះឲ្យមានការងារធ្វើដាក់ពាក្យដាក់អីចឹងទៅឬក៏របររកស៊ីហ្នឹងវាកើតមានឡើងនៅក្នុងពេលនេះលិចដូចចេញកែវមកចឹងព្រិចមកពីដៃយើងលេងសៀកចាតែមិនមែនដេកដួលមួលសំក្រិចឲ្យធ្លាក់ពីលើមេឃមកទេការងារហ្នឹងគឺយើងត្រូវតែដើររករនឹងឯងហ្នឹងគឺអ្នកមិនទាន់មានការងារធ្វើបានការងារធ្វើអញ្ចឹងចប់អ្នកអត់ការងារធ្វើមួយចូលមកដល់ការងារបច្ចុប្បន្នអ្នកដែលមានការងារធ្វើអញ្ចឹងណាខ្ញុំបកស្រាយនៅក្នុងនេះតែអ្នកមានការងារធ្វើទេOK អញ្ចឹងក្នុងពេលនេះចេញប្រមាណយកប៉ុណ្ណឹងចាពេលខ្លះមិនបាច់ធ្លាក់អីទេយកអញ្ចឹងហើយយ៉ាក្នុងពេលនេះខ្ញុំមិញនិយាយហើយណាថាវាមានលំនឹងលំហូរទៅមកតែធុងចលាចលដែរដោយសារតែត្រីវាច្រើននៅកន្លែងហ្នឹងអាចមាន space ម៉ូមួយដែរវាមិនធំអញ្ចឹងវាត្រូវហែប៉ះគ្នាដែរអញ្ចឹងណាបែបចឹងអញ្ចឹងពេលខ្លះក៏យើងត្រូវតែប្រកួតប្រជែងមិនថាការងារមុខរបររាជការឯកជនស្អីទេខ្ញុំមើលរួមទាំងអស់ហ្នឹងអញ្ចឹងគឺមានការប្រកួតប្រជែងតតាំងមានការស្វិតស្វាញទៅលើការងារហ្នឹងណាអត់មានថាណែកងតាក់ខ្លាយទេណាបែបអញ្ចឹង OK អាមិនទៀតតកតងទៅ Nine of Pentacle ចាហើយ Death នៅកន្លែងនេះមានន័យថាអ្នកខ្លះគឺចាប់ផ្ដើមការងារថ្មីមិញមុខរបរមិញហ្នឹងណាដូចមានថ្មីបានមកថ្មីអញ្ចឹងណាហើយអ្នកខ្លះគឺកសាងឡើងវិញបន្ទាប់តែពីយើងស្ទះយើងព្យួរយើងទុកចោលអញ្ចឹងណាមុខរបរការងារយើងអីចឹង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 ឥឡូវហ្នឹងគឺចាប់ផ្ដើមនឹងបង្កើតសារជាថ្មីមានអីចឹងទៅណាអាបែបចឹងហើយអញ្ចឹងហើយណាយើងត្រូវតែហត់ហត់នឿយហត់នៅគិតសុខភាពផងដែរនៅក្នុងរូបភាពនេះវាទោះជាចេញ Seven of Cup ក៏ដោយនៅក្នុងកន្លែងការងារយើងអាចនឹងឈឺចង្កេះចុករយសពុនដៃជើងសពមុខបែបយ៉ាងដោយសារតែកិច្ចការងារទាំងឡាយនឹងមិនថាការងារឯកជនរដ្ឋទេណោះរបររស៊ីទេចាគឺយើងត្រូវគិតសុខភាពក្រែងលោវាចុករយដូចខ្ញុំនិយាយអញ្ចឹងណាឬក៏ឈឺអញ្ចឹងទៅឬក៏ពិបាកចិត្តគិតច្រើនហត់ច្រើនហ្នឹងអញ្ចឹងណាហត់ ចេះយើងចង់ឲ្យមានភាពជោគជ័យវាមិនហត់អាហ្នឹងអញ្ចឹងកាលណាមានភាពជោគជ័យយើងម៉ែស្រួលអី Temperance ចេញ Temperance អាម៉េចនេះOK Four of Swords ហើយទិញ Ten of Swords ហើយចេញ Four of Swords អញ្ចឹងមានន័យថាអីពេលដែលយើងស្វះស្វែងយើងគេហៅគេប្រកួតប្រជែងស្វិតស្វាញហើយស្វិតស្វាញផងស្វះស្វែងផងណាបន្ទាប់តាពីនឹងហើយយើងចាប់ផ្ដើមនឹងថមថយអាភាពហត់ហ្នឹងហើយខ្ញុំចង់និយាយអញ្ចឹងក្នុងកន្លងពេលស្ថានភាពពេលនេះមិនថាពេលណាទេព្រោះយើង pick a card timeless អត់កំណត់ចំនួនដងក្នុងពេលវេលាទេឲ្យតែបានមើលក្នុងនឹងទៅគឺជាពេលវេលាហ្នឹងហើយអញ្ចឹងមានថាឥឡូវពីមុនវាហត់ហត់ក្រោយមកហ្នឹងក៏យើងចាប់ផ្ដើមចិត្តតែupdate ថ្មីអីចឹងទៅណាពីបាតដៃទៅទេអញ្ចឹងទៅអ្នកខ្លះណាចារឿងអីមួយអញ្ចឹងទៅព្រោះវាមានការ update ចេញមកអញ្ចឹងរំតបាននៅរឿងល្អល្អចូលមកអឺ Nine of Pentacle ដែរមានន័យថាមានមានរឿងចង់និយាយថាមានការងារហ្នឹងគឺនឹងប្រសើរបន្ទាប់តែពីយើងត្រូវមានការហត់នឿយសិនណាពី10ដាវធ្លាក់មកដល់ត្រឹម4ដាវណាចាហើយត្រូវគិតខ្លួនឯងហងក្រុមទី1ប្រយ័ត្នមុតមុតរបស់មុតស្រួចអាចជាកបិតកត្រៃអីចឹងណាបែបអញ្ចឹងណាចាអានេះខ្ញុំគ្រាន់បន្ថែមទេហ្នឹងហើយអញ្ចឹងហើយយើងមិនអីគេយើងមិនទ្រឹនទ្រាដែរទោះបីហត់មិនក៏ដោយទោះបីជាមើលទៅវាត្រូវតែប្រឹងប្រែងខ្លាំងក៏ដោយក៏យើងត្រូវតែតែងតែប្រាប់ខ្លួនឯងថាខ្ញុំត្រូវតែទៅមុខទៀតខ្ញុំប្រឹងទៀតខ្ញុំខំទៀតដើម្បីភាពជោគជ័យរបស់ខ្ញុំអីចឹងតែអញ្ចឹងយើងក៏ទទួលបានភាពល្អប្រសើរដែរយើងអាចថាទុកចិត្តទៅលើការងារនឹងដែរតាឃុំក្រងបានដែរតាមិនអត់ណាចាទៅលើការងារចាហើយចូលមកដល់ស្នេហាអ្នក single ណាអឺអ្នក single គឺមានស្នេហាណានិយាយចឹងបណ្ដោយទៅចុះបើអ្នកដែលមានស្នេហាហើយអាម៉េចវិញអាហ្នឹងតមើលទៀតនៅក្នុងក្រុមទី1អីស្អីគេចេះខ្ញុំទៅប៉ះចាប់ហ្នឹងនេះ X of 1 X of 1មកគឺស្មុកស្មាញញ៉ៃញ៉ៃដែរអញ្ចឹងណាអឺស្មុកស្មាញញ៉ៃញ៉ៃតែមកមកដល់ពេលនេះអញ្ចឹងណា Post 3 of Pentacle អឺ បើអស់សិនខ្ញុំខ្ញុំបកស្រាយយេណៃមកណៃអស់សតហើយណៃអស់ខាប់មកទៀត Tower នេះសកបណានិយាយទៅខ្ញុំឃើញសត្វហ្នឹងខ្ញុំមានអារម្មណ៍ថាអ្នកដែលមើលក្នុងក្រុមទី1ហ្នឹងគឺមានឆ្នាំឆ្លូវឆ្នាំសេះសេះហ្នឹងវាដឹងមានតងនឹងពណ៌សអាចនឹងកន្លងពេលនេះយើងមានអីមួយនឹងតាក់ទងនឹងឆ្នាំគោឯសទេដឹងហ៎ឬក៏ដៃគូរបស់យើងមានឆ្នាំគោហើយនឹងពណ៌សខ្ញុំក៏វាមិនដឹងដែរតំប៉ះដែរស្លឹកនេះអឡ OK ឥឡូវខ្ញុំបកស្រាយអំពីស្នេហាវិញម្ដងស្នេហាបើនិយាយទៅនៅក្នុងកន្លងពេលនេះសួរថាតើយើងនឹងអាចគុំក្រងការការងារស្នេហារបស់យើងនឹងយ៉ាងម៉េចមានន័យថាចាត់ចែងអញ្ចឹងណាទុកដាក់មើលថែគ្នាអញ្ចឹងទៅវារវល់រៀងរៀងខ្លួនដែរនិយាយចំមានការងាររៀងខ្លួនរវល់រៀងខ្លួនអីអីចឹងទៅអញ្ចឹងពេលខ្លះក៏សប្បាយចិត្តតែពេលខ្លះក៏អត់សប្បាយចិត្តដោយសារតែពេលខ្លះយើងរំសូវបានឬក៏គាត់រំសូវបានអញ្ចឹងអឺយើងអាចមិនសូវជាសប្បាយចិត្តហ្នឹងហើយអ្នកខ្លះអាចតានតឹងជាមួយគ្នាខ្លះខ្លះដែរវាបែបហ្នឹងណាតែវាមិនធំដុំទេយ៉ាងនិយាយចឹងណាគាត់ណាអ្នកខ្លះក៏សោះក៏ក្រក់ដាក់គ្នាខ្លះយ៉ាងទៅតែវាក៏មិនច្រើនដូចគ្នាចាហើយអ្នកខ្លះហ្នឹងគឺតម្រូវឲ្យមានការចេញទៅឆ្ងាយចេញទៅក្រៅដើម្បីកតាបកិច្ចឲ្យធ្វើឲ្យយើងនឹងនឹករលឹកគ្នាអញ្ចឹងទៅអានឹងក៏មានទៅទៀតតម្រូវឲ្យទៅដូចខ្ញុំនិយាយថាមានការផ្លាស់ប្ដូរទីលំនៅទៅណាអញ្ចឹងណាហើយអ្នកខ្លះក៏អាចនឹងទៅដោយសារតែការងារអ្នកខ្លះក៏ទៅទាំងពីរអ្នកអញ្ចឹងទៅអាបែបអញ្ចឹងណាធ្វើឲ្យមានការនឹករលឹកកន្លែងចាស់អីចឹងទៅក៏មានដែរចាគឺឃើញថាអញ្ចឹងចាតែបើនិយាយថាពីមានបញ្ហាអីអត់វាដូចជាអត់មានឃើញថាមានបញ្ហាក្នុងឡុងពេលនេះគ្រាន់ថាអារម្មណ៍របស់យើងដូចឈឺចាប់ដូចពិបាកចិត្តរឿងអីមួយអញ្ចឹងណាបែបចាស់ការឈឺចាប់ហ្នឹងបែបម៉េចខ្ញុំសុំ3ស្លឹកទៀតតើការឈឺចាប់មានន័យថាម៉េចតែពិបាកចិត្តហ្នឹងខ្ញុំមានអារម្មណ៍ថាវាពិបាកចិត្តរឿងលុយទេហ្នឹងហើយពិបាកចិត្តរឿងលុយទេភាគច្រើនតែមានដៃគូស្នេហានោះអ្នកខ្លះគឺសក់កក្រោះហួងហែងតិចតួចអីចឹងទៅនេះសិចសោះវ៉ាន់ទៀតកំពុងតែមានកម្រងអីមួយជាមួយគ្នាភាសាគ្នាអីចឹងណាចាថាត្រូវតែគួរតែមានការងារអីឬក៏ធ្វើអីទិញអីអីចឹងទៅចាឃើញថាអញ្ចឹងតែក៏ដូចខ្ញុំនិយាយចឹងភាគច្រើនក្រុមទី1ដៃគូអ្នកដែលមានដៃគូគឺរវល់រៀងខ្លួនអញ្ចឹងណាទៅបាននិយាយអីពីការងារភាសាគ្នាអីច្រើនទេក្នុងពេលនេះចាតែតាមបុគ្គលនីមួយៗទេក្រុមទី1ចាដូចមើលច្រើននីតិដែរដោយសារខ្ញុំចង់បកស្រាយឲ្យបានច្បាស់លាស់អញ្ចឹងអ្វីដែលយើងនឹងជួបគឺមានប្រមាណហ្នឹងមិនថារូបភាពខាងលើជា oracle ទេគឺយើងអាចជួបហើយក៏យើងត្រូវប្រយ័ត្នជាមួយនឹងមនុស្សដែលចូលមកដូចគ្នាព្រោះចេញទៅ real wheel មកណាអ្នកខ្លះគឺជួបជាមួយនឹងកន្លែងលុយហ្នឹងហើយកន្លែងទុកដាក់លុយលុយកាក់អាចជួប devil បើមិនចឹងទេនិយាយជាទូទៅហ្មងទៅគឺយើងជួបជាមួយមនុស្សដែលអាចបោកបញ្ឆោតយើងអញ្ចឹងណាបែបអញ្ចឹងចាការពារភាសាជាងព្យាបាលអញ្ចឹងណាហើយបើសិនបើវាបើសិនជាយើងឆ្នាំឆុងមែនណាយើងគួរតែធ្វើអីមួយសម្រាប់ខ្លួនឯងទៅដើម្បីលើកវិស័យអីចេះចុះហ្នឹងហើយយើងមើលតារានិករហើយនឹងសពងខ្មែរតើយើងអាចឆ្នាំអីគេខ្លះឆ្នាំមានឆ្នាំរកាឆ្នាំថោះឆ្នាំរូងជាមួយឆ្នាំឆ្លូវមានអត់ឆ្នាំកុលឆ្នាំមមែឆ្នាំមមីហេមមីអត់មានគូអត់ក៏ខ្ញុំថាមានណាចាអញ្ចឹងមានមមីចាំមានសេះណាចាគឺមានប្រហែលឆ្នាំហ្នឹងដែលអាចនឹងប៉ះក្នុងក្រុមទី1ចាហើយយើងមើលតារានិករវិញគឺមានធាតុទឹកតែខ្ញុំនិយាយថាមានធាតុទឹកហ្នឹងគឺ Scorpio ហ្នឹងហើយ Scorpio Cancer Pisces ចាភព Venus មានលេខ16លេខ24លេខដែលជាប់តាក់ទងយើងឥឡូវហ្នឹងមានលេខ13ព្រះអាទិត្យអាចកើតថ្ងៃអាទិត្យគឺកើតពីថ្ងៃ Earth ជាតារានិករធាតុដីចាមានលេខ26 Earth ហ្នឹងគឺមានអីគេ Taurus Virgo Capricorn ហើយបាតសន្លឹកគឺមានម៉ាចាអ្នកកើតថ្ងៃអង្គារមួយទៀតមានលេខ17ដែរអាចជាប់តាក់ទងនឹងយើងដែរជាថ្ងៃខែឆ្នាំកំណើតយើងអីចឹងទៅឧទាហរណ៍ណាអញ្ចឹងក៏មាន Aries ក្នុងក្នុងនឹងដែរអឺមាន Leo ក្នុងនឹងដែរអញ្ចឹងណាOK ក៏ចប់ដែរសម្រាប់ការបកស្រាយនៅស្ថានភាពពេលនេះសម្រាប់យើងនៅក្នុងក្រុមទី1កុំភ្លេចជួយ like ជួយ share វីដេអូអ្នកគ្រូម្នាក់មួយផងជាកម្លាំងចិត្តឲ្យអ្នកគ្រូបន្តការធ្វើវីដេអូថ្មីៗទៀត ចឹងបញ្ចប់ហើយក្រុមទី1យើងចូលដល់ក្រុមទី2វិញម្ដង OK យើងចូលមកដល់ក្រុមទី2វិញម្ដងក្រុមទី2ចាគឺមានក្រូចមានលេខ28អាចជាជាប់តាក់ទងលេខរបស់យើងណាបញ្ជាក់ណាមានលេខ28លេខ15មានធាតុអីគេមាន Virgo ចា Virgo ហ្នឹងគឺធាតុដីមានធាតុខ្យល់ធាតុខ្យល់ហ្នឹងអីគេខ្យល់ហ្នឹងជួយមានណាយ sexuality ទៀតមិនទេតាក់ទងទៅនឹង spring នឹងពាក្យថា comfort zone comfort zone ពាក្យ energy យើងអាចនឹងបានញ៉ាំផ្លែក្រូចក្នុងកន្លងពេលឥឡូវហ្នឹងតិចទៀតអីចឹងណាព្រោះឆាប់ឆាប់ហ្នឹងទេគឺអាចញ៉ាំផ្លែក្រូចអាចនឹងមាន energy ណាហ្នឹងហើយមានធម៌ពលមានវីតាមីន C ចូលមកពាក្យថា happiness ចាសេចក្តីសុខចូលមកដូចគ្នាហើយតាក់ទងនឹងពាក្យថាក្របក្របក្របធញ្ញជាតិក្របអីចឹងណាហើយក្នុងហ្នឹងគឺមាន spring ដែលខ្ញុំនិយាយថានិតិខរដូវហ្នឹងគឺផ្ការីកផ្កាអីហ្នឹងបែបអញ្ចឹងចាគឺចូលមកដែរជាអាចថាធម្មពលពេលវេលាដែលយើងនឹងជួបអីមួយឬក៏ពេលវេលាដែលយើងកំពុងតែមើលហ្នឹងគឺជាថា spring អាចថាអញ្ចឹងដូចគ្នាឬក៏ជាពេលវេលាដែលយើងកំណត់របស់យើងដូចគ្នាហើយក៏មានក្របក្របពូជណាហ្នឹងហើយនៅក្នុងដៃរបស់យើងវាហាក់បីដូចជាយើងចាប់ឱកាសអីមួយណានៅក្នុងដៃរបស់យើងដូចគ្នាបានឱកាសអីមួយឬក៏រឿងអីដែលល្អប្រសើរសម្រាប់យើងព្រោះមានពាក្យថា happiness ដែរវាហាក់បីដូចជាមានស្អីមួយនៅក្នុងដៃយើងនៅពេលដែលយើងចាប់ផ្ដើមនឹងឃើញវីដេអូមួយហ្នឹងហើយ comfort zone comfort zone ហើយមានពាក្យ sexuality នេះទៀតនេះ comfort zone បើអ្នកទាំងអស់គ្នាដឹងជួយបកខ្ញុំប្រាប់ខ្ញុំផងខ្ញុំដូចជារនឹកឃើញដែរហើយ sexuality គឺមានភេទប្រុសភេទស្រីនៅក្នុងហ្នឹងអានឹងយើងមើលតាមរូបណាអូប្រហែលជាមាននរណាម្នាក់នឹងកំពុងតែនឹកឃើញយើងអីអីទេអីអាបែបចឹងអីធម្មពលផ្លូវភេទចូលមកដែរព្រោះមើលដូចជាមានអ្នកណាមួយនឹងគិតរឿងចឹងចឹងលើយើងតែវាមិនដឹងអស់ទេណាជាក់ហើយผมដឹងអាម៉េចទេបានវាចេញមកអញ្ចឹងណាហើយចេញ comfort zone មកទៀតអឺយើងមានអារម្មណ៍ថាយើងចង់ freedom ដូចគ្នាហ្នឹងហើយចង់ឲ្យថាសុខភាពយើងមិនល្អទៅសុំឲ្យជាអញ្ចឹងណាបែបអញ្ចឹងក៏មានដែរចង់ឲ្យនៅកន្លែងចង្អៀតសុំឲ្យចង់ឲ្យនៅកន្លែងដែលធូរដែលទលំទលាយមិនតូចចង្អៀតទៀតអីចឹងទៅកន្លែងភ្លឺកន្លែងអីចឹងណាបែបចឹងចាហើយយើងមើលមើលហើយមុននឹងមើលមើលតារានិករឲ្យបណ្ដោយចាតារានិករដែលចំពោះក្រុមទី2មាន គឺមានអីគេលោតខ្ពស់មកលោតខ្ពស់ជាងគេគឺមានឆ្នាំអីចាគឺមាន Libra Mars ភព Venus មានលេខ16លេខ7លេខ17អាចជាប់លេខតាក់ទងយើងណាមានធាតុភ្លើងមានធាតុភ្លើងលេខ23មួយទៀតទៅគឺ Jupiter លេខ18ចាយើងអាចនឹងជាប់តាក់ទងនឹងលេខទាំងអស់ហ្នឹងជាថ្ងៃខែលេខទូរស័ព្ទយើងអីចឹងណាចាហើយសំពងខ្មែរយើងវិញម្ដងមានឆ្នាំអីគេខ្លះដែលជាប់តាក់ទងនឹងក្រុមទី2ចាមានឆ្នាំវកមានឆ្នាំខាលមានឆ្នាំមមែមានឆ្នាំរោងមានឆ្នាំរកានិងមានឆ្នាំសាញ់ហ្នឹងហើយហើយរនឹកឆ្នាំសាញ់ឃើញហ្នឹងមានប្រហែលហ្នឹងដែលជាប់តាក់ទងនឹងក្រុមទី2ចាហើយយើងសង្កេតមើលមើលតើយើងបានញ៉ាំក្រូចអត់ហ្នឹងហើយយើងចាហើយអាមិនទៀតអញ្ចឹងការមើលទុទាយពីសំពងក៏ដូចជាតារានិករគឺហើយហើយយើងយើងចូលមកដល់ការទុទាយយើងវិញម្ដងតាក់ទងលុយកាក់ការងារមុខរបរនិងស្នេហាចានេះតាក់ទងទៅនឹងលុយកាក់មកគាត់ក្រុមទី2ចាថែណាខ្វាញ់យេរកចំណូលបានដែរមិនអត់អីណាថែណាខ្វាញ់ទេណាអ្នកខ្លះរកស៊ីថែណាខ្វាញ់ X សខប់ចាគាត់ដូចថារវល់ហ្មងរវល់នោះរវល់ណាធ្វើអីបន្តិចទៅរត់ទៅធ្វើអីផ្សេងទៀតដែរអាបែបចឹងតែសួរថាល្អអត់លុយកាក់របស់គាត់ក្នុងពេលនេះស្ថានភាពនៃលេខទី2ក្រុមទី2ហ្នឹងគឺល្អតើចាស្ថានភាពលុយកាក់គាត់នៅពេលនេះចាមានន័យថាទោះបីជាគាត់កំពុងតែមានភាពបរិបូរណ៍យ៉ាងម៉េចក៏ដោយណា ប៉ុន្តែក៏គាត់គិតថាវាមិនទាន់គ្រប់គ្រាន់ដែរស្ថានភាពពេលនេះនោះត្រូវតែរកទៀតត្រូវប្រឹងទៀតអីចឹងទៅព្រោះអ្នកខ្លះយកមកពុតពងគ្រួសារមានអម្រែកបន្ទុកអីចឹងទៅចាទៅដោះតលដោះអីសពមុខបែបយ៉ាង Ten of Swords ចូលមកដែរអាចថាគេមកលក់បកមិនហើយហត់នឿយចឹងណាទាំងយប់ទាំងថ្ងៃទៅលើការងារទាំងអស់នឹងលុយកាក់នឹងចឹងទៅដើម្បីរកចឹងទៅអញ្ចឹងក្នុងពេលនេះបែបម៉េចចាអ្នកចាអ្នកមួយចំនួនមានន័យថាអាចនឹងក្នុងកន្លងពេលនេះណាក្រុមទី2តម្លាក់លេខតម្លាក់ទីតាំងណាបានមកក៏ចង់បាននៅរបស់របរដែលយើងចង់បានដូចគ្នាណាតម្លាក់លេខតម្លាក់ទីតាំង shopping អីចឹងទៅតែក៏គិតដែរមិនមែនចិត្តតែទិញទិញទេណាក៏ដល់ Knight of Cup ចាអញ្ចឹងអឺយើងថាវាអត់គ្រប់គ្រាន់មែនទេយើងនៅតែរនៅតែអីអីចឹងទៅប៉ុន្តែក៏ចិត្តតែឆ្លៀតពេលយកលុយនឹងសម្រាប់ខ្លួនឯងសប្បាយរីករាយនៅគេហៅថាកម្លាំងឈាមយើងដូចគ្នាអ្នកខ្លះដូចខ្ញុំនិយាយចឹងតម្លាក់លេខតម្លាក់ទីតាំងអ្នកខ្លះក៏យកទៅទិញនេះទិញនោះឲ្យដៃគូរបស់យើងអីចឹងទៅឬក៏មានការ dating ដែរអញ្ចឹងទៅឬក៏ចំណាយសម្រាប់ខ្លួនឯងអញ្ចឹងណាការចង់បានរបស់យើងអញ្ចឹងណាចាលុយទាំងអស់ហ្នឹងណាអញ្ចឹងមួយទៀតយើងពេញចិត្តនៅអ្វីដែលយើងបានធ្វើហ្នឹងហើយលុយកាក់ទាំងបាមានយើងប្រឹងយើងប្រែងណាទាំងយប់ទាំងថ្ងៃអត់បានសូវដេកពួននេះយើងបានជោគជ័យលុយហ្នឹងណាយើងសប្បាយចិត្តណាមានមោទនភាពលើខ្លួនឯងណាក្រុមទី2ណាខ្ញុំចង់និយាយចឹងណាចារវល់នោះរវល់ដូចសឹងអ្នករត់តុកអីហ្នឹងអាហ្នឹងចឹងណាបែបអញ្ចឹងអ្នកខ្លះដូចខ្ញុំនិយាយចឹងមានរបររស៊ីលោតមកឥឡូវចូលមកដល់ចប់ហើយណាមានន័យថាលុយកាក់ល្អប្រសើរចូលមកដល់ការងារវិញម្ដងណែអេចាច់ឆ្មិនចូលមកទៀតលុយម៉េះ judgment មានន័យថាដល់ពេលដែលយើងត្រូវបញ្ចេញស្នាដៃហ្នឹងហើយចាប់ដើមឡើងឆាកនិយាយធ្វើ MC អ្មកទៀតការងាររបស់យើងចាច់មានន័យថាយើងបញ្ចេញកម្លាំងកំហែងឬក៏សមត្ថភាពប៉ុណ្ណាគឺបានប៉ុណ្ណឹងណាហ្នឹងហើយដោយ script ទៀងថ្លង់ត្រឹមត្រូវទៅយើងក៏ទទួលបាននៅរឿងល្អៗចូលមកដែរតែក្នុងនេះគឺនិយាយជារួមទៅគឺយើងទទួលបាននៅអ្វីដែលយើងប្រឹងប្រែងណាគេនឹងដឹងគេនឹងស្គាល់គេនឹងគ្រប់គ្រងគេនឹងលើកទឹកចិត្តយើងទៀតផងចា Queen of Cup ចាចាំឲ្យធ្លាក់អត់ងាយទេខ្ញុំចាប់យកហ្មងចាយកអីអមហ៎ងអមបណ្ដោយចឹងមានថាម៉េចកុំឲ្យវែងឆ្ងាយខ្ញុំចាប់យកទាំងអស់តាក់ទងការងារគឺល្អប្រសើរចាខ្ញុំចូល XR1 មានន័យថាយើងចាត់ចែងគ្រប់គ្រងអូមាន plan អីត្រឹមត្រូវច្បាស់លាស់របស់យើងណាគ្រោងការរបស់យើងណាមិនថាការងារមុខរបរការងារទេរកស៊ីអីទេហើយឯកជនឬក៏រដ្ឋទេការងារគឺយើងដើរយ៉ាងយ៉ាងមានធម៌ពលតែម្ដងពហុភាពនេះគឺយើងសើចយើងសប្បាយនៅពេលដែលយើងដើរចេញទៅរោងហៅស្របឡើងលើឆាកអញ្ចឹងទៅគឺមានគេគ្រប់គ្រងតែដៃវងវូវូអញ្ចឹងតែបែបថាយើងសប្បាយចិត្តយើងធ្វើការងារគ្រប់គ្រងបានអីបានចាត់ចែងអីចឹងណាព្រោះមិនមាន X wands ចាមានគម្រោងការច្បាស់លាស់ច្រើនអីចឹងទៅគ្រប់គ្រងបានអញ្ចឹងទៅការងារទាំងឡាយទាំងពួងហ្នឹង Queen of Cup Nine of Cup ទៀតចាគឺធ្វើឲ្យយើងសប្បាយចិត្តតែចេញទៅ Tower ដែរចាគាត់ណានេះវាជាការគិតការពិចារណាយើងខ្លាចយើងព្រួយយើងបារម្ភអញ្ចឹងណាយើងគ្រប់យើងទោះបីជាវាឥតខ្ចោះល្អមិនក៏ដោយក៏យើងខ្លាចតែវានឹងមានភាពចន្លោះប្រហោងអីចឹងណាខ្លាចបែបហ្នឹងអឺ Five of Cup អឺ X of 1និង Five of Cup មានន័យថាមានការងារច្រើនចូលមកយើងក៏អាចនឹងគ្រប់គ្រងបានច្រើនដែរទោះបីវាមិនបានទាំងអស់ក៏ដោយ8គឺយើងបាន5ដែរអញ្ចឹងណាអញ្ចឹង Queen ហើយនឹង The Tower មានន័យថាទោះបីថាមិនក៏ដោយណាមានឧបសគ្គមានភាពអីញ៉ៃញ៉ៃចូលមកក៏ដោយក៏យើងធ្វើនឹងថឹងដែរអត់ទៅអីបែកខ្ញែកអារម្មណ៍ជួយជើមអឺជើមជួលអីតាមអ្វីដែលយើងនឹងជួបទេអីចឹងណាចាគឺ Five of Coin ចាព្រោះថាការងារល្អយើងក៏បានប្រាក់កម្រៃល្អដែរអញ្ចឹងមានន័យថាឥឡូវហ្នឹងគឺយើង Five of Coin ទៅលើការងារអានេះតកតងទៅនឹង emotion បើនិយាយឲ្យខ្លីឲ្យស្រួលស្ដាប់ណាទាំងលុយកាក់ក៏ល្អទាំងការងារក៏អាចយើងឃុំក្រងបាន judgment ចូលមកដែរមានន័យថាមានគេស្ដាប់ មានគេយល់មានគេទទួលស្គាល់ហ្នឹងហើយអ្វីដែលយើងបានបកស្រាយចាត់ចែង plan អីចឹងទៅចាគឺយើងអាចមើលថែអ្នកនៅក្រោមការងាររបស់យើងគុំគ្រប់គ្រងវាអីចឹងទៅចាត់ចែងការងារនឹងមនុស្សណាគឺបានល្អប្រសើរចាអាចអីគេអាចជាទីប្រឹក្សាដ៏ល្អសម្រាប់មនុស្សជុំវិញខ្លួនដូចថាគេភ័យបារម្ភព្រួយធ្វើអីមួយវាមិនចេញអីយើងទៅប្រាប់យើងទៅប្រាប់ហើយយើងទៅប្រាប់យើងទៅជួយចាត់ចែងជួយបង្ហាញអីចឹងណាបែបអញ្ចឹងណាចាគឺធ្វើបានល្អលើកិច្ចការងាររបស់យើងរបររស់ស៊ីរបស់យើងហ្នឹងណាចាអ្នកមួយចំនួនអាចនឹងចាប់ផ្ដើមរៀបចំទៅលើគម្រោងការ discount នេះមួយហើយបើយើងរកស៊ីណាយើងគិតថាកន្លែងរបររកស៊ីយើងគួរតែមានកម្មវិធីចុះតម្លៃអីចឹងណាដើម្បីឲ្យមានភ្ញៀវចូលច្រើនអីចឹងតាចូលមកដល់ស្នេហាវិញម្ដងក្រុមទី2ឆាចទៅទេវាអ្នកខ្លះដូចមានមុនស្នេហ៍ស្បើមណាមានមុនស្នេហ៍តាក់ទាញចំណាប់អារម្មណ៍អ្នកដទៃដោយសារតទេពកោសលយើងសពមុខបែបយ៉ាងដែរណាហេចឹងហើយរមែងតែមានគេចាប់អារម្មណ៍ណាហ្នឹងហើយចេញមិនចេញពាក្យ happiness ចេញអឺ sexual sexuality មកនៅផ្លូវភេទមកនេះគេឃើញគេនឹងណែលងយើងស្រឡាញ់យើងអឺចង់បានយើងត្រេកត្រអាលទៅលើអ្វីដែលយើងកំពុងមានអាចជារូបសម្រស់យើងស្រស់សង្ហាស្រស់ស្អាតយើងអីចឹងទៅណាបែបចឹងមិនថាយើងនៅលាវឬមិននៅលាវទេគឺខ្ញុំមើលជារួមតែម្ដងអញ្ចឹងមានន័យថាយើងមានមុនស្នេហ៍តាក់ទាញណាហ្នឹងហើយអញ្ចឹងมันចេញអញ្ចឹងមកខ្ញុំថាចេញមែនមែនណាតែយ៉ាងម៉េចទៀតទៅលើតំណាក់តំណងស្នេហាយើងស្វែងអស់ខាប់ Hangman មិនទៀត Ace of Coin យើងដូចជាមានឱកាសអីមួយនឹងបានឃើញរឿងរ៉ាវជាច្រើនដែលល្អល្អជាមួយគ្នាព្រោះយើងនិយាយពីជីវិតដៃគូណាខ្ញុំចង់និយាយចឹងអានេះខ្ញុំនិយាយចំពោះអ្នកដែលមានដៃគូសិននេះអញ្ចឹងនៅពេលនេះគឺយើងមានភាពលេចធ្លោហ្នឹងហើយចាអាចថានិយាយល្អទៅប្រព្រឹត្តល្អសំដែងសេចក្តីល្អទៅវិញទៅមកជាមួយគ្នាអញ្ចឹងទៅយីជា Emperor ទៀត Seven of Cup មានន័យថាវាពេលខ្លះក៏វាដូចថាណែមានរឿងជាច្រើនដែលយើងសម្រេចចិត្តណានៅក្នុងការពិភាក្សាមួយឬក៏រឿងអីមួយនៅក្នុងដៃគូរបស់យើងអញ្ចឹងទៅប៉ុន្តែក៏យើងនៅតែអាចឃុំក្រងចាត់ចែងនៅអារឿង5 6 7មុខភ្លាមភ្លាមនឹងបានយ៉ាងល្អប្រសើរគឺយើងដើរតួជាអីគេជា emperor ណាមិនថាយើងភេទទីប្រមាណអីភេទទីប្រមាណភេទអីក៏ដោយទេភេទប្រុសភេទស្រីភេទទី3ទេគឺយើងទៅជាមនុស្សដែលច្បាស់លាស់ចាត់ចែងបានអីចឹងទៅចាគឺអត់ឲ្យដៃគូយើងពិបាកអញ្ចឹងណាបែបចឹងហើយប្រសិនបើយើង Ace of 1ចេញមកដល់វ៉ាវក្រុមទី2អឺ Ace ហ្នឹងគឺអាត់ចង់អញ្ចឹងណាអញ្ចឹងតំណាងឲ្យអាត់អញ្ចឹង Ace of 1ផង Ace of coin ចេញមកទៀតមានន័យថាយើងដូចជាមានភាពជោគជ័យមានភាពលេចធ្លោសម្រាប់ដៃគូគេឃើញយើងអញ្ចឹងណាថាយើងនេះពិតជាមានភាពល្អប្រសើរណារកបានផងអីផងអីចឹងទៅណាធ្វើអីក៏បានលេចធ្លោអញ្ចឹងល្អប្រសើរអញ្ចឹងទៅជោគជ័យអញ្ចឹងទៅបែបអញ្ចឹងអាចថាចិត្តដល់ឱកាសល្អសម្រាប់យើងអីចឹងទៅគេអបអរអញ្ចឹងទៅអាហ្នឹងក៏មានដែរណាចាអ្នកខ្លះអាចនាំយើងទៅសប្បាយយើងកម្មវិធីអីចឹងទៅបែបអញ្ចឹងណាចាតែមិនទៀងណាអ្នកមួយចំនួនពិតជាមានដៃគូនាំទៅក្លឹបមែនចាតែមិនទាំងអស់ទេខ្ញុំចង់អញ្ចឹងចាហើយមួយវិញទៀតគឺគេដូចជាឃើញយើងដូចឃើញយើងថាជាមនុស្សដែលអុយមិនធម្មតាទេចាប់ផ្ដើម update ក៏គាត់ថាបានព្រោះកាលមុនយើងដូចជាដេកដួលមូលសំក្រិចដូចជាមិនសូវមានកម្លាំងកំហែងឬក៏ធ្វើអីមួយវាមិនលះអញ្ចឹងណាបែបអញ្ចឹងតែឥឡូវអត់ទេគឺយើងលះគឺយើងច្បាស់គឺយើងលាស់គឺយើងរហ័សរហួនគឺយើងធ្វើអីនឹងជោគជ័យលឿនធ្វើឲ្យដៃគូរបស់យើងមកខាងទៀតនោះមានភាពលងយើងហ្មងលងនឹងអាសមត្ថភាពរបស់យើងដែលលេចធ្លោវាលឿនពេកវាល្អពេកវាអីចឹងណាសម្រាប់គេគឺវាពេកចឹងហើយធ្វើឲ្យគេនឹងស្រឡាញ់យើងកាន់តែខ្លាំងអីចឹងដែរបែបចឹងណាចាបើសិនជាក្នុងករណីដែលយើង single ទេគឺកាន់តែល្អប្រសើរមានន័យថាអាចនឹងមានគេចាប់អារម្មណ៍យើងហើយហើយចាប់អារម្មណ៍ទាំងណែពាក្យសម្ដីកាយវិការយើងអីហ្នឹងរូបកាយយើងអីចឹងទៅហ្នឹងចឹងណាយើងមើលខ្លួនឯងផងតែឃើញថាអញ្ចឹងតែអ្នកមួយចំនួនគឺកំពុងតែគិតតាំងសមាធិឡើយទេថាគួរតែមានឬក៏អត់ ចឹងណាគួរជ្រើសគួរតែជ្រើសរើសមួយណាចោលមួយនៃអញ្ចឹងទៅណាព្រោះអាចនឹងមានអ្នកស្រឡាញ់វាអាចចាប់ពី2អ្នកឡើងទៅអញ្ចឹងទៅវាទៅតាមបុគ្គលទេចំពោះអ្នក single ទេណាខ្ញុំចង់និយាយចឹងហើយក៏យើងព្យាយាមឃុំក្រងចិត្តខ្លួនឯងដូចគ្នាចាអញ្ចឹងក៏វាល្អច្រើនដែរសម្រាប់ក្រុមទី2ណា okay ចឹងក៏ចប់ដែរកុំភ្លេចជួយ like ជួយ share វីដេអូហ្នឹងទៅកាន់មិត្តភ័ក្តិបងប្អូនយើងម្នាក់មួយផងណាចាកុំភ្លេចលើកទឹកចិត្តឲ្យអ្នកគ្រូម្នាក់មួយផងចាមិនថាជា page ឬក៏ channel ទេ okay អញ្ចឹងក្រុមទី2ក៏ចប់ដែរយើងទៅតាមដានក្រុមទី3វិញម្ដងចាយើងចូលដល់ក្រុមទី3ក្រុមទី3មានពាក្យអីគេខ្លះ Oracle មានពាក្យទៅ grounding ទាក់ទងនឹងធាតុដីចាគាត់ចេញមកធាតុដីគឺ Virgo ចាយើងអាចនឹងបានញ៉ាំដំឡូងណាមិនថាដំឡូងបារាំងដំឡូងជ្វាដំឡូងស្អីទេគឺទាក់ទងនឹងមើមយ៉ាងអញ្ចឹងហើយក៏ទាក់ទងនឹងស្ពៃដែរអឺទាក់ទង broccoli ណាយើងអាចញ៉ាំណាញ៉ាំផ្កាកាត់ណាផ្កាអា broccoli ហ្នឹងណាចា leadership grounding leadership មានន័យថាភាពឆ្ពោះមុខភាពឆ្ពោះឆ្ពោះទៅមុខមុនគេ leader អូ commitment មាន distance ជាទីតាំងជាអីមួយណាយើងធ្វើខាងផ្នែក app អីមួយទេអីណាអ្នកមួយចំនួនគ្រឿងអលង្ការទៀតអ្នកខ្លះមានលក់ជា souvenir ឬគ្រឿងអលង្ការចាទាក់ទងកម្មផលអីណា balance ទាក់ទង justice អីណាណែអឺក្នុងពេលនេះគឺយើងគិតសុខភាពដែរគឺយើងផ្ដាសាយណាប្រតិកម្មជាមួយអាកាសធាតុណាអាហ្នឹងខ្ញុំអាចនឹងចាប់បានតិចតិចគីឡូវាមែនណាចាទាក់ទងទៅនឹងពាក្យថាការផ្ដាច់ខ្លួន detachment ហ្នឹងណាយើងចាំពាក្យមួយមួយហើយក៏ពាក្យថាត្រជាក់ cold យើងដូចជាចង់ផ្ដាច់ខ្លួនពីតាណាមួយពីមនុស្សអីចឹងណាបែបអញ្ចឹងណានេះទាក់ទងទៅនឹងសមតុល្យ balance ណាតុល្យភាពគឺភាពស្មើគ្នាពេលខ្លះយើងចង់ផ្ដាច់ខ្លួនពីអាកន្លែងដែលមានសម្ពាធណាព្រោះតែត្រជាក់ឲ្យវាមិនល្អទេសម្រាប់យើងយើងត្រូវការភាពក្តៅត្រជាក់ណាព្រោះត្រជាក់សុទ្ធគឺវាមិនកើតអញ្ចឹងដូចជាចង់ផ្ដាច់ខ្លួនពីកន្លែងណាមិនល្អមិនស្រួលមិនសំណុកហ្នឹងគឺគឺទៅកន្លែងណាដែលល្អដូចជាមានពាក្យថា justice ឯនឹងខំមកឲ្យស្មើគ្នាអញ្ចឹងណាចាហើយអ្នកមួយចំនួនដូចជាត្រូវការភាពយុត្តិធម៌សម្រាប់ខ្លួនឯងព្រោះពាក្យថា karma គឺជាកម្មផលជាអីចឹងណា justice គឺជាទង្វើដែលត្រឹមត្រូវសច្ចធម៌អីចឹងទៅអាបែបថាឲ្យវាភាពស្មើគ្នាទាំងល្អទាំងទាំងផ្លូវក្នុងផ្លូវភ្លឺអញ្ចឹងណាបែបចឹងអញ្ចឹងក៏ត្រូវការភាពយុត្តិធម៌ដែរភាពស្មើគ្នាដូចខ្ញុំនិយាយចឹង leadership គឺជាអ្នកដឹកនាំអញ្ចឹងណាយើងអាចនឹងជាថ្នាក់ដឹកនាំគឺជាអ្នកដឹកនាំគេអីមួយអញ្ចឹងណាចាក៏អាចថាបានឬក៏ដល់ពេលវេលាដែលយើងត្រូវដឹកនាំការងារអីមួយអញ្ចឹងនៅក្នុងពេលនេះណាចាត់ចែងស្អីអញ្ចឹងណារៀបចំអីចឹងណាក្នុងនេះគឺមានពាក្យថា commitment គឺការប្រាជ្ញចិត្តនឹងធ្វើអីមួយអីចឹងទៅដាក់ដាក់ថា things are getting serious វាជាពេលមួយដែលវាត្រូវតែច្បាស់លាស់ហើយចឹងណាដូចជាមានកម្មវិធីការភ្ជាប់ពាក្យឬអាពាហ៍ពិពាហ៍អីចឹងទៅឬក៏យើងចាប់ផ្ដើមនឹងជា leadership ក្នុងការចាត់ចែងកម្មវិធីអីមួយចូលមកជាកម្មវិធីអាពាហ៍ពិពាហ៍អីចឹងណាបែបចឹងអាចចឹងដែរអ្នកខ្លះអាចនឹងជាសម្អាងការឬក៏ចុងភៅឯអ្នកមើលហ្នឹងខ្ញុំចេះស្មានទៅទេ okay នេះទាក់ទងទៅនឹង distance distance គឺទាក់ទងនឹងចម្ងាយចម្ងាយពេលវេលាអីចឹងទៅយើងអាចនឹងអីគេមានការមើល map មើលអីណាអានឹងជាទូទៅយើងទៅណាក៏យើងមើល map ណាជាពាក្យថាចម្ងាយអញ្ចឹងណាអ្នកនឹងដៃគូរបស់អ្នកអាចនឹងនៅឆ្ងាយពីគ្នាអញ្ចឹងណាអូអញ្ចឹងអាចអីគេយើងអាចនឹងអឺខ្ញុំមកនិយាយថាយើងអាចនឹងជួបគូដែលនៅឆ្ងាយពីយើងឯណាមិនគូដែលនៅចិត្តយើងឬក៏យើងអត់ទាន់ស្គាល់ទេសុកសុកស្រាប់តែមកស្គាល់អញ្ចឹងដល់ចៃដន្យអញ្ចឹងទៅក៏មានដែរណាឬក៏យើងឯគូរបស់យើងអាចនឹងមានភារកិច្ចទៅរៀងខ្លួនឆ្ងាយពីគ្នាអីចឹងទៅអាហ្នឹងគឺអាចថាអញ្ចឹងដូចគ្នាយ៉ាងវាមានពីរណាចាអញ្ចឹងយើងមើលបន្ថែមទៀតនៅសម្រាប់ក្រុមទី3ណាចាមើលមកទៀតមើលទៅលើលុយកាក់ការងារស្នេហាលុយកាក់លុយកាក់នៅពេលនេះដូចថាត្រូវតែចាត់ចែងឃុំក្រងវាល្អប្រសើរណាការងារអូ Queen of Swords ស្នេហាអេយើងដូចហត់នឿយដែរណាយើងមានភាពដែលចាត់ចែងគ្រប់គ្រងអញ្ចឹងណាវាវាត្រូវការភាពស្មើគ្នាមានន័យថាម៉េចមានន័យថា ឧទាហរណ៍ថាកន្លែងការងារវាមិនមានភាពលំនឹងហើយនឹងភាពអយុត្តិធម៌ចំពោះយើងច្រើនអញ្ចឹងហើយយើងត្រូវការមានភាពសុក្រិតមួយមកបើថាខ្ញុំធ្វើនេះមានបុគ្គលិកផ្សេងធ្វើអានោះដែរទៅកុំគិតតែធ្វើតែខ្ញុំអញ្ចឹងណាហើយខុសតែខ្ញុំអញ្ចឹងណាបែបអញ្ចឹងណាអាតើវាអញ្ចឹងមែនអត់ហ្នឹងហើយយើងដូចចេញពាក្យ Devil នៅកន្លែងតែនៅកន្លែងការងារចាហើយចុះបើសិនជាមិនទាន់មានការងារធ្វើអាចនឹងមានការងារធ្វើអត់មើលទៅក្រុមទី3ខ្ញុំមើលបន្ថែមតិចដូចជាអត់ច្រើនជាង profile អខ្វាញ់មានន័យថា50ត្រឹមតែធានាថាត្រឹម50ឯណាអញ្ចឹងវាហាក់បីដូចជាមិនបានច្រើនជាងចាទៅលើការងារណាបើសិនជាយើងដាក់ដាក់រកស៊ីគីឡូវាអាចខ្លះតែមិនបាច់យកចំណូលច្រើនអើមិនបាច់ទិញចូលច្រើនទេបើសិនយើងបើក business ឥឡូវខ្ញុំលំអិតអំពីកន្លែងលុយកាក់លុយកាក់ចេញ Eight of Wands មកមានថាយើងអាចចាយច្រើនណាណាហ្នឹងហើយអាធំធំ7 8មុខហើយកំពុងកាន់ plan ដាក់ឯនេះបងនេះបងនោះបងនេះបំកត់ទេមិនដឹងជាបងអីចៅអីទេអឺចេញ strength រាល់ថ្ងៃលើកទឹកចិត្តខ្លួនឯងណាឲ្យប្រឹងឲ្យខំឲ្យមមមួនកុំឲ្យឈឺកុំឲ្យអីអីចឹងទៅហ្នឹងហើយអ្នកខ្លះគឺមានឆ្នាំខាលចូលមកចាតាក់តងលុយកាក់ចេញ Chariot ចូលមក Chariot ណាអ្នកខ្លះគឺទៅតម្រូវឲ្យមានការឆ្ងាយគ្នាដើម្បីរកលុយកាក់នឹងឯង Five of Cups ដោយសារតែมันមានភាពបរិបូរណ៍ពេញលេញគ្រប់គ្រាន់បើ single មិនអីទេបើអ្នកតែគាត់មានគ្រួសារថាអាចចាយមិនគ្រាន់ទេមានអំរែកច្រើនពីរហ្នឹងហើយអ្នកខ្លះកំពុងតែចង់មានការពិភាក្សាកម្ចីអីមួយមើលទៅមកមិនកម្ចីទេក៏ការពិភាក្សាធ្វើម៉េចឲ្យមានលុយមានកាក់ជាមួយនឹងមនុស្សដែលមានមុខងារទូរទីផ្សេងផ្សេងហ្នឹងណាតែថាសារជួបជុំអញ្ចឹងខ្លះមានកម្មវិធីច្រើនដែរអឺចឹងអ្នកខ្លះមានកម្មវិធីច្រើនដែរណាណែប៉ុនការបនទៀននឹងចូលមកទៀតកាន់តែប្រឈមទៀតណាអាហ្នឹងអញ្ចឹងចាធ្វើមុខមមហើយអាក្រុមទី3ហើយចូលមកដល់ស្ថានភាពដែលយើងកំពុងថាអូនឹងចង់ចេញទៅកម្រងទៅធ្វើអីទៅនោះវា stuck ព្រោះវាចេញណាញអសតមកទៀតតែអញ្ចឹងវា stuck យើងឲ្យយើងនឹងវានឹងធ្វើអីចោលអីណាអាចថាអូរៀបទៅហើយស្រាប់តែឥឡូវធ្វើរវល់នេះរវល់នោះទុកសិនមិនអញ្ចឹងមិនសូវគេលក់ទេក្នុងកន្លងពេលនេះណាអញ្ចឹងយើងត្រូវគិតពីការគេងលក់យើងផងណាគេងឲ្យបានគ្រប់គ្រាន់អញ្ចឹងឥឡូវមិនដែរតកតងលុយកាក់ចឹងត្រូវតែប្រើយុទ្ធសាស្ត្រឬបង្កើតយុទ្ធសាស្ត្រដើម្បីឃុំក្រងលុយកាក់នឹងឲ្យបានប្រសើរព្រោះថានិយាយត្រង់គឺ100គឺយើងចេញ8ហើយយើងមានតែ20ទេសម្រាប់ខ្លួនឯងរាល់ថ្ងៃហ្នឹងមិនថាយើងមានគូមិនមានគូឬក៏ភេទទីប្រមាណទេឬក៏យ៉ាងម៉េចទេគឺយើងវាអាចថាលុយវាចំណាយទៅលើការទិញនេះទិញនោះច្រើនអញ្ចឹងណាចាបងនេះបងនោះអញ្ចឹងទៅតែអញ្ចឹងបើយើងក្រោមបន្ទុកអាណាព្យាបាលមានតែអាណាព្យាបាលចំណាយជើងច្រើនអញ្ចឹងទៅយើងក៏មិនសូវមានចាយអញ្ចឹងទៅមានលុយតែចាក់សាំងធ្វើអីធ្វើអីតិចតួចអញ្ចឹងទៅហ្នឹងបែបអញ្ចឹងណាតែបើសិនជាយើងមានគ្រួសារហើយក៏អញ្ចឹងដែរកំពុងប្រាប់ខ្លួនឯងថាអីត្រូវបង្កើនទៅធ្វើអីណាជាជាអីមួយដើម្បីប្រសើរមើលទៅមិនថានៅមួយកន្លែងឬក៏មួយមុខអញ្ចឹងមិនកើតទេខ្ញុំអាហ្នឹងអញ្ចឹងក៏មានដែរអញ្ចឹងឃើញថាបែបហ្នឹងតកតងទៅនឹងលុយកាក់របស់ក្រុមទី3យើងចូលមកដល់ការងារណាអ្នកខ្លះចង់ផ្លាស់ប្ដូរការងារក៏ថាបានដែរប៉ុន្តែមិនដឹងទៅទៅណាណែយ៉ាទៀតចាតកតងការងារមុខរបររកស៊ីយើងបច្ចុប្បន្ននៅពេលនេះបែបម៉េចវាកំពុងស្មុគស្មាញអឺបើថាការងារវិញនិយាយពីអូយម៉ែរវល់ហើយដឹងមកស្អីខ្លះទេពេលខ្លះក៏ឈឺក្បាលឃើញថប់តប់ប្រមល់អញ្ចឹងទៅហូបបធូចិត្តតែណែចាប់កំហុសណាចាប់កំហុសយើងស្រួលខ្ញុំមកនិយាយថាចាប់អង្គុសស្ដីបន្ទោសហើយហ្នឹងឥឡូវវាចេញមកស្ដីបន្ទោសឲ្យយើងចេះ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 ណាអត់ឈប់ណាអាធ្វើព្យាយាមឲ្យត្រូវហើយមិនត្រូវទៀតណាចាប់បានទៀតអឺចឹងមែនអត់ហើយមកទៀតណៃសោះខ្វាញ់អ្នកខ្លះគឺខាងខាងអីគេខាង HR ណាអឺខ្ញុំចិត្តបកស្រាយទៅព្រោះអ្នកខ្លះគឺជាអ្នកកាន់កាប់ឯកសារគ្រប់គ្រងសពមុខបែបយ៉ាង marketing ណាតកតងទៅនឹង accounting តកតងទៅនឹងអីអីសពមុខបែបយ៉ាង consult អឺ consultant អីហ្នឹងអឺ Knight of Coin គឺ អ្នកមួយចំនួនការងារក៏ធំដែរដល់ចឹងក៏វាកាន់តែហត់ចឹងទៅរវល់លយសពមុខម៉ោងសម្រាប់ឲ្យក៏ត្រូវតែឆ្លៀតអឺឃើញទេវាវាហត់នឿយណាវាហត់នឿយធ្វើឲ្យយើងមកដល់អស់កម្លាំងលីងអស់កម្លាំងលីងមកដល់ផ្ទះហ្នឹងហើយការងាររបស់យើងហ្នឹងយើងធ្វើឲ្យល្អបន្តិចព្រោះអ្នកខ្លះគឺមានឆ្នាំឆុងក្នុងនឹងដែរលើករស័យកាត់ឆុងប្រើវត្ថុមង្គលអីចឹងទៅគីឡូវាអាចនេះបានព្រោះមានអ្នកចាំមើលបំណានយើងណាហ្នឹងហើយតែយើងហ៊ានតែធ្វើខុសបន្តិចគេចាប់កំហុសស្ដីឲ្យវឹបចាមានមានអ្នកដែលចាំមើលបំណានព្យាបាទយើងអញ្ចឹងណាខ្ញុំនិយាយអញ្ចឹងហ្មងទៅព្រោះវាអញ្ចឹងមែនសុកសុកខំហាលត្រីត្រីហាលពងឲ្យរៀបថារកជានេះឆ្មាស៊ីខ្ទេចអាហ្នឹងចង់និយាយអញ្ចឹងមានអ្នកឆ្លៀតឱកាសយកឱកាសរបស់យើងយកអីរបស់យើងទៀតនេះក៏ខ្ញុំនិយាយត្រូវតែលើកលើករិស័យកាត់ឆុងកាត់អីយ៉ាងទៅបាទវត្ថុមង្គលអីចឹងទៅណាព្រោះចេញរូ Hierophant ចូលមកដែរហ្នឹងបែបចឹងណាតកតងទៅនឹងការងារមុខរបររកស៊ីរបស់យើងណាចឹងឥឡូវហ្នឹងតតាខន្តីណាខន្តីញោមទើបការងារទាំងអស់ហ្នឹងបានល្អប្រសើរបើយើងមួម៉ៅក្តៅក្រហាយតបតវិញអានឹងអត់ឈ្នះទេតែមិនស្រួលនេះយើងទ្រាំបានយើងផ្លាស់ទីហើយអានឹងចឹងចឹងមិនចេញពាក្យថាចម្ងាយហើយយើងចូលមកដល់ស្នេហាយើងមិនវិញដែរណាខ្ញុំខិតតិចទៅដើម្បីឲ្យយើងមើលអំពីស្នេហាយើងច្បាស់ព្រោះនេះវាចប់ហើយមិនខ្វល់ទេណែធុងស្មុកស្មាញក៏ស្មុកស្មាញអ្នកខ្លះមានទាំងការងារមានទាំងស្នេហាក៏ស្មុកស្មាញទៅទៀតទោះបីយើង Queen of Swords ក៏ដោយមានដូចជាហត់ហត់ច្រើនអស់កម្លាំងអីចឹងណាហ្នឹងហើយហត់ពីការងារសពមុខបែបយ៉ាងចឹងទៅក្នុងពេលនេះណាប៉ុន្តែតួយ៉ាងណាក៏យើងជា Queen ដែរមិនថាភេទទី3ភេទទី2ភេទទី2ភេទស្រីភេទប្រុសមិនក៏ដោយណា Wheel of Fortune ណាបើអាចថាយើងឬក៏គាត់បើមិនយើងឬក៏ដៃគូយើងនឹងចាក់ភ្នាល់ហើយមានមានការចាក់ភ្នាល់ចាក់ភ្នាល់ចង់ឈ្នះចង់ធ្វើអីមួយណាអាតាក់តងនឹងការចាក់ភ្នាល់ Ten of Cup ណាមានការជួបជុំអ្នកមួយចំនួនអាចមានការជួបជុំណាជាមួយនឹងមិត្តភ័ក្តិកម្មវិធីអីសពមុខបែបយ៉ាងគ្រួសារអញ្ចឹងចេញជា Justice មកណាចេញចេញមកនេះយករូបភាពខ្ញុំបង្ហាញណា Justice ចេញមកពីរដងអ្នកខ្លះហាក់បីដូចជាខ្ញុំនិយាយជាទូទៅណាចាព្រោះយើងមើលជាទូទៅចឹងអ្នកមួយចំនួនហាក់បីដូចជាត្រូវការភាពយុត្តិធម៌សម្រាប់ខ្លួនឯងវាដូចលំអៀងហើយវាត្រូវចេះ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 អ្នកខ្ញុំធ្វើចេះធ្វើចេះណាសំមុខបែបយ៉ាងមើលឃើញពីបំណងល្អឬក៏ពីអឺកម្លាំងញើសឈាមក៏ដូចជាសមត្ថភាពខ្ញុំផងណាការលះបង់របស់ខ្ញុំមានផ្នែកផ្នែកផ្នែកចង់ឲ្យដៃគូមើលឃើញផងអីចឹងចោះចុះឡើងចឹងទៅបែបអញ្ចឹងណាឬក៏មិនសូវចុះសម្រងគ្នាធ្វើឲ្យយើងហត់អ្នកមួយចំនួនវាអញ្ចឹងសម្រាប់អតចរិតមិនសូវនេះគ្នាអញ្ចឹងណាមិនយល់ពីគ្នាអញ្ចឹងណាអាយើងហត់អាយើងអីហើយក៏ចាប់កំហុសយើងបន្ថែមទៀតធ្វើឲ្យយើងស្មុគស្មាញក៏មានដែរ Ace of Wands ហ្នឹងចឹងហើយអ្នកខ្លះគឺអឺអាចថាទៅជួបជុំដើម្បីលំហែអារម្មណ៍ខ្លះចឹងទៅក៏មានដែរដើម្បីគិតថាអូយអឺបន្ទាប់ទៅពីការងារខ្ញុំទៅហូបអីហូបអីជាមួយមិត្តភ័ក្តិបងប្អូនអីចេះចឹងទៅมันអាចថាសប្បាយរីករាយខ្លះអីចឹងទៅចាអញ្ចឹង Queen of Cup អស់ពី Queen of Swords គឺ Queen of Cup យើងអាចនឹងរកយុត្តិធម៌សម្រាប់ខ្លួនឯងបានមិនថាភេទណាទេព្រោះនៅក្នុងរូបភាពនេះមានន័យថាគាត់រៀបចំទុកដាក់របស់របរមិនចេះចប់ក្មេងៗនៅផ្ទះចេះរុករើរៀបហើយឬរៀបហើយឬអញ្ចឹងនោះវាធុញថប់តបប្រមាលប្រមល់អញ្ចឹងណាបែបអញ្ចឹងធុញណាក្នុងចិត្តរបស់យើងវាធុញអញ្ចឹងណាអញ្ចឹងក៏ចង់ប្រាប់អ្នកទាំងអស់គ្នានោះថាចេះថាណែកុំធ្វើអញ្ចឹងទៀតណាប្រាប់ដល់អ្នកទាំងអស់គ្នាហ្នឹងណាមិនថាអ្នកណាទេឬក៏គ្រួសារយើងដៃគូយើងហ្នឹងប្រាប់ថាឥឡូវខ្ញុំចេះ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 គួរតែធ្វើចេះចេះចេះគឺអាចនឹងមានគេស្ដាប់ដូចគ្នាណាមានគេស្ដាប់មានគេយល់មួយពីយើងខ្លះដែរមិនអត់ទេចាយល់ពីយើងស្ថានភាពរបស់យើងនៅពេលនេះអីចឹងទៅអ្នកដែលមានដៃគូណាចឹងសរុបទៅគឺអត់អីទេនឹងល្អប្រសើរឡើងវិញចឹងទៅអាចអាចនិយាយគ្នាត្រូវគ្នាវិញវិញណាបែបចឹងចឹងអ្នកមានដៃគូមិនដែរអ្នកមានដៃគូដូចជាចេញ Ace of Coin ដែរ Ace of Coin ហ្នឹងមានន័យថាប្រសិនបើគាត់នៅលាវគឺគាត់គិតពីឱកាសការងាររបស់គាត់អាជីពរបស់គាត់ជាធំសិនណាណាប៉ុន្តែក៏មិនមែនថាគាត់ reject ទៅលើអាពីពីពីការងារដៃគូស្នេហាចូលមកនោះទេមិនមែន reject ទេព្រោះចេញនេះអ្វីដែល serious ចូលមកដែរណាអាភាពច្បាស់លាស់ចូលមកដែរមានន័យថាវាអាចនឹង80 ភាគរយនឹងយើងអាចនឹងមានដៃគូណាដៃគូផងដែរអ្នកខ្លះអាចស្គាល់តាមរយៈអនឡាញអាចតាមរយៈការ call តាមរយៈសារ message អីនេះអាបែបអញ្ចឹងឬក៏ស្គាល់គ្នាតាមរយៈការទៅញ៉ាំអីនេះញ៉ាំនំញ៉ាំកាហ្វេញ៉ាំអីជួបគ្នាអញ្ចឹងទៅអាចថាបានឬក៏កន្លែងការងារជាមួយគ្នានឹងតែម្ដងចាឃើញថាអញ្ចឹងអ្នកខ្លះដូចជាតាក់ទងទៅនឹង delivery ណាតាក់ទងការដឹកជញ្ជូនចា OK ក៏ចប់ដែរសម្រាប់ក្រុមទី3អរគុណមែនទែនសម្រាប់ការតាមដានទាំងកំអ្នកទាំងអស់គ្នានៅតែចូលចិត្តគ្រប់គ្រងអ្នកគ្រូណាជួយ like ជួយ share វីដេអូហ្នឹងម្នាក់មួយផងយើងបន្ថែមតារានិករសិនឬក៏សំពងខ្មែរយើងសិនតើយើងអាចនឹងមានឆ្នាំអីក្រុមទី3ចាតារានិករទៅមុនចាអញ្ចឹងមានតារានិករធាតុដី Virgo Capricorn ណា Virgo Taurus Capricorn ចាដែលមិញហ្នឹងក៏តាក់ទងនឹង grounding តាក់ទង Virgo ដែរ Scorpio ក៏ចូលមកដែរមានលេខ8មាន Aries ចូលមកដែរចាមានលេខ1មានលេខ8មានលេខ26ដែលជាប់តាក់ទងហ្នឹងថ្ងៃខែឆ្នាំក៏នៅលេខទូរស័ព្ទយើងអីចឹងទៅលេខផ្ទះអីចឹងទៅម៉ាចាអាចយើងជាប់តាក់ទងនឹងភពម៉ាចាយើងឆែកមើលទៅភពម៉ាចាភពព្រះអាទិត្យណាភព Sun អាចថាយើងកើតថ្ងៃអាទិត្យថ្ងៃអាទិត្យអីចឹងទៅអ្នកខ្លះឈ្មោះ Sun ទៀតក៏មិនដឹងជាប់តាក់ទងលេខ13ដូចគ្នាហើយចុងក្រោយគឺ fire ធាតុភ្លើងនឹងឯងចូលមកចាហើយក៏មានខ្យល់ដែរណាកុំតែអត់ណាខ្យល់ហ្នឹងគឺតារានិករគេតារានិករ Gemini ផងដែរក៏ចូលដល់សំពងខ្មែរយើងវិញម្ដងគឺមានឆ្នាំអីគេខ្លះចាតែជាប់តាក់ទងនឹងក្រុមទី3គឺមានឆ្នាំឆ្នាំថោះឆ្នាំចឆ្នាំជូតឆ្នាំអាសាញ់ឆ្នាំឆ្លូវគឺមកប្រហែលហ្នឹងចាឆ្នាំថោះចជូតឆ្លូវម្សាញ់ចាគឺមានប្រហែលហ្នឹងហើយក៏ចប់ដែរសម្រាប់ការបកស្រាយនេះចាចាយើងទៅជួបនៅវីដេអូបន្តបន្តទៀតអរគុណច្រើនជម្រាបលា។